លោកអ្នកនាងកញ្ញាជាទីមេត្រីក្រោយ២ល៣រឿងមន្ត្រីម្នាក់មិនទិញរីសតនិងទិញឡានលុចស៊ីស570ស្រាប់តែកញ្ញាអានារ៉ុសចេញមុខតបសារបែបដូចនេះថាមហាជនជាច្រើនប្រកាសជាបានស្គាល់និងបានដឹងរួចមកហើយអំពីតារាអ៊ីនធឺណិតស្រីកញ្ញាអានារ៉ុសដែលជារឿយរឿយអ្នកលេងបណ្ដាញសង្គមតែងតែឃើញ នាងធ្វើការបង្ហាញមុខនៅក្នុងការសម្ដែងរឿងឃ្លីនិងបង្ហោះវីដេអូនៅលើបណ្ដាញសង្គម TikTok ដែលតែងតែបង្ហាញលោកភីបសិចស៊ីផងដែរប៉ុន្តែមួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាតារាអ៊ីនធឺណិតស្រីរូបនេះបានធ្វើការបង្ហោះសារត្អូនត្អែច្រើនតាក់ទងទៅនឹងមន្ត្រីផ្កាយ២ម្នាក់ដែលធ្វើការសន្យាជាមួយនាងថាក្រោយ២រៀបការជាមួយនាងហើយមន្ត្រីរូបនោះនឹងធ្វើការទិញរីសត នឹងពេញឡានសេរីទំនើបលុចស៊ីស570គូរូជូនដល់នាងថែមទៀតផងប៉ុន្តែស្រាប់តែស្ងាត់ឈឹងមិនឃើញពេញឲ្យនាងដូចដែលបានសន្យានោះឡើយជាពិសេសតារាស្រីអ៊ីនធឺណិតរូបនេះថែមទៀងនិយាយថាខ្លួននឹងធ្វើការអនឡាញវីដេអូតាម Facebook ថែមទៀតផងចំពោះការដែលមន្ត្រីរូបនេះកបាត់ពាក្យសន្យា ក្រោយពីមានការចោទសាយចរានពេកអំពីរឿងនេះស្រាប់តែតារាស្រីអ៊ីនធឺណិតរូបនេះធ្វើការបដិសេធចំពោះព័រមីនខាងលើដោយធ្វើការរៀបរាប់ថានាងខ្ញុំអានារ៉ោសសូមបដិសេធទាំងស្រុងចំពោះព័រមីនមួយចំនួនចំពោះខ្ញុំជាមួយលោកមន្ត្រីផ្កាយ២ដែលឈ្មោះលោកបុនសម្អាតខ្ញុំសូមបកស្រាយมันមានរឿងអ្វីពាក់ព័ន្ធនឹងគ្នាទេរឿងទាំងអស់ជាការយល់ច្រឡំទេអញ្ចឹងបើព័រមីនណាចោច ពីនាងខ្ញុំបង្ខូចកិត្តិយសនាងខ្ញុំសូមដោះស្រាយចំពោះមកច្បាប់សូមអរគុណនិងជំរាបលាដែលធ្វើឲ្យមហាជនបាននាំគ្នាខមិនថាតារាស្រីរូបនេះខានល្បីយូរបានចេះតែផុសផ្ដេសផ្ដាសដូច្នេះហើយ